ទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីកំពុងទស្សនាយ៉ាងជក់ចិត្តអារម្មណ៍ជាមួយនឹងការផ្សាយផ្ទាល់បង្ហាញជូនអំពីកម្ពុជាកីឡាករតំនឹងស្រាលដែលយើងហៅថាប្រទេសខ្មាំងជាជម្រើសកីឡាករជើងខ្លាំងតាមដងទន្លេមេគង្គជើងខ្លាំងទាំង3ប្រទេសជួបគ្នានៅសង្វៀនវិមានកីឡាករយុទ្ធពលខេមរៈភូមិន្ទដែលរៀបចំដោយស្ថានីយ៍ទូរទស្សន៍អប្សរាសហការជាមួយនឹងសហព័ន្ធកីឡាប្រដាល់កម្ពុជានាំមកជូនដោយ Nagavel យើងក្នុងពេលនេះឈានចូលដល់គូប្រដាល់ដណ្ដើមខ្សែក្រវ៉ាត់ CBS របស់កីឡាករនៃព្រះរាជាណាចក្រកម្ពុជាដណ្ដើមពីកីឡាករមកពីប្រទេសឡាវលោកលោកស្រីអ្នកនាងកញ្ញាសូមស្វាគមន៍ចំពោះការប្រកួតប្រដាល់ដណ្ដើមខ្សែក្រវ៉ាត់ CBS សូមគ្រប់អញ្ជើញអញ្ញាកណ្ដាលនឹងចៅក្រមគូទី5ដែលជាគូដណ្ដើមខ្សែក្រវ៉ាត់អញ្ញាកណ្ដាលលោកទឹកឡៃចៅក្រមទី1លោកទេពស៊ីវត្ថាចៅក្រមទី2លោកនុនបូរ៉ាចៅក្រមទី3លោកម៉ែនយូហាចៅក្រមទី4លោកនៅភេងនិងចៅក្រមទី5លោកធុនសុភាក្នុងពេលនេះយើងខ្ញុំមានកិត្តិយសសូមគោរពអញ្ជើញអាយដាមយុទ្ធពូថងអាយដាមតែមឿនអាយដាមសៀនវិសុបនិងអាយដាមវ៉ាសិនភិរុមផ្ដល់កិត្តិយសបំពាក់កម្រងផ្កាកិត្តិយសជូនចំពោះគូប្រដាល់ដណ្ដើមខ្សែក្រវ៉ាត់ CBA At this time I would like to invite His Excellency Vasun Phirom Taemern, His Excellency Sien Visot and His Excellency Yip Puthong to confer the flower to the match ក្នុងពេលនេះគឺជាការបំពាក់ជូននៅកម្រងផ្កាកិត្តិយសជូនចំពោះគូប្រដាល់ដ៏អស្ចារ្យរបស់យើងដែលជាព្រឹត្តិការណ៍ដំបូងបង្អស់ពុំធ្លាប់មាននៃការរៀបចំការប្រកួតប្រដាល់មកទេខ្មាំងតាមដងទន្លេមេគង្គរៀបចំដោយទូរទស្សន៍អប្សរាសហការជាមួយនឹងសហព័ន្ធកីឡាប្រដាល់កម្ពុជានាំមកជូនដោយ Nagavel បន្តិចទៀតនេះទូរទស្សនិកជននឹងបានទស្សនានៅការប្រកួតដ៏អស្ចារ្យនេះបាទសូមថ្លែងអំណរគុណចំពោះអាយដាមដែលបានផ្ដល់កិត្តិយសនៅក្នុងពេលនេះជានៅក្នុងឱកាសនេះខ្ញុំបានសូមថ្លែងអំណរគុណចំពោះលោកអង្ញាសុកប៊ុនដែលលោកបានអញ្ជើញទស្សនាដោយផ្ទាល់ហើយឧបត្ថម្ភដល់ក្លឹបអប្សរាគុណខ្មែរចំនួន200ដុល្លារបាទហើយបានឧបត្ថម្ភរូបខ្ញុំបាន10ដុល្លារនិងកញ្ញាសុធាចំនួន10ដុល្លារផងដែរបាទសូមថ្លែងអរគុណជូនពរលោកកញ្ញាទទួលបានជោគជ័យគ្រប់ភារកិច្ចកីឡាករទាំងពីរកំពុងតែធ្វើដំណើរសំសឹមមកកាន់សង្វៀនប្រដាល់របស់យើងនៅក្នុងពេលនេះហើយសូមជម្រាបជូនថាថ្ងៃនេះកីឡាករយេនឌីណាដែលជាកីឡាករនៃព្រះរាជាណាចក្រកម្ពុជានឹងប្រកួតដណ្ដើមខ្សែក្រវ៉ាត់ CBS ពីកីឡាករមកពីប្រទេសថៃគឺកីឡាករថងបានបានមកពីប្រទេសឡាវគឺជាកីឡាករថងបានដែលជាម្ចាស់មេដាយមាស SEA Games ហើយជាម្ចាស់ខ្សែក្រវ៉ាត់ CBS ផងដែរបាទកីឡាករបានមកដល់សង្វៀនប្រដាល់របស់យើងហើយនៅក្នុងពេលនេះខ្ញុំបាទមានកិត្តិយសសូមជម្រាបជូនអំពីជីវប្រវត្តិសង្ខេបខ្លះៗរបស់កីឡាករទាំងពីរដែលត្រូវប្រកួតដណ្ដើមខ្សែក្រវ៉ាត់នៅក្នុងពេលនេះបង្គោលក្រហមមានអាយុ19ឆ្នាំជាកីឡាករមកពីក្លឹបក្រសួងកសិកម្មស្រុកកំណើតនៅភូមិ2ក្រុងខេមរៈភូមិន្ទខេត្តកោះកុងមានទម្ងន់57គីឡូក្រាមកម្ពស់1.69ម៉ែត្រធ្លាប់ប្រកួតបានចំនួន40ដងឈ្នះ39ដងចាញ់1ដងមិនដែលស្មើធ្លាប់ដួលគូប្រកួតឲ្យសន្លប់នៅលើសង្វៀនចំនួន15ដងប្រកួតលើកចុងក្រោយឈ្នះពិន្ទុកីឡាករមកពីប្រទេសបែលហ្សិកគ្រូបង្វឹកកីឡាករបង្គោលក្រហមគឺលោកអេភូថងកីឡាករបង្គោលក្រហមថ្វាយបង្គំគ្រូតាមបែបរំលឹកគុណគ្រូ Welcome to the FIB International Bouts of Khmer Traditional Boxing Interlinking for the CBF belt. Now an interviewing at the red corner. He came from Cambodia. He is 19 years old. His weight 57 kilograms. He stands for 1.69 meter. His record in 40 fights with 39 win, 1 loss and never draw. He from Ministry of Agriculture Club. His coach Mr. A Puthong. ទូរទស្សន៍និកជនជាទីគោរពនិងជាទីមេត្រីសូមស្វាគមន៍ចំពោះកីឡាករមកពីក្រុងខេមរៈភូមិន្ទខេត្តកោះកុងសាច់សមុខស្រស់គឺកីឡាករយេឌីឡា Ladies and gentlemen, please welcome the red corner, Yen Dina. បងគោលខៀវមានអាយុ24ឆ្នាំជាកីឡាករមកពីប្រទេសឡាវមានស្រុកកំណើតនៅទីក្រុងវៀងចន្ទប្រទេសឡាវទម្ងន់57គីឡូក្រាម
កម្ពស់1ម៉ែត្រ67ធ្លាប់ប្រកួតបាន40ដងឈ្នះ35ដងចាញ់3ដងនិងស្មើ2ដងធ្លាប់ផ្ដួលគូប្រកួតឲ្យសន្លប់នៅលើសង្វៀនចំនួន5ដងកីឡាករបង្គោលខៀវគឺជាម្ចាស់មេដាយមាស SEA Game និងជាម្ចាស់ខ្សែក្រវ៉ាត់ CBS ទម្ងន់57គីឡូក្រាមគ្រូបង្វឹកគឺលោកគ្រូស៊ុំផាតកីឡាករបង្គោលខៀវថ្វាយបង្គំគ្រូតាមបែបព្រះរាមពតសីមា The blue corner he came from Lao he is 24 years old his weight 57 kg he stand for 1.67 meter his record in 40 fights with 35 win 3 loss and 2 draw his coach Mr. Som Phat ទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីសូមស្វាគមន៍ចំពោះកីឡាករម្ចាស់មេដាយមាស SEA Game ម្ចាស់ខ្សែក្រវ៉ាត់ CBS ដែលត្រូវយកខ្សែក្រវ៉ាត់ទម្ងន់57គីឡូក្រាមនៅពេលនេះដាក់ឲ្យកីឡាករយេនឌីណាប្រកួតដណ្ដើមហើយនៅក្នុងការប្រកួតនេះអ្នកឈ្នះទទួលបានថវិកាបន្ថែម1000ដុល្លារអ្នកចាញ់ទទួលបាន500ដុល្លារស្វាគមន៍កីឡាករម្ចាស់មេដាយមាស SEA Game មកពីប្រទេសឡាវគឺកីឡាករថោបា Ladies and gentlemen, please welcome the blue corner, Tom Ban. គ្រូបញ្ជើញទស្សនាដោយរីករាយ Please enjoy the challenge.បាទនេះកញ្ញាប្រិមត្តទស្សនិកជននៅក្នុងឱកាសពេលនេះគឺយើងឈានចូលដល់គូពិសេសរឹតតែពិសេសគឺយានឌីណាកីឡាករប្រជាជនចក្រកម្ពុជាត្រូវរណាមខ្សែក្រវ៉ាត់ពីថងបានកីឡាករមកពីប្រទេសឡាវពីមកសូមជម្រាបថាព្រឹត្តិការណ៍នៃការប្រកួតកីឡានៅក្នុងថ្ងៃនេះដោយមានការចង្អុលបង្ហាញនិងផ្ដួចផ្ដើមគំនិតដល់ដងអដំរបស់អាយដំបុណ្យសិទ្ធិជាសុខអានឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីទីស្ដីការគណៈរដ្ឋមន្ត្រីដែលលោកចង់ឲ្យមានលក្ខណៈមិត្តភាពសម្រាប់ដងទន្លេមេគង្គគឺតាមប្រទេសខ្មាំងមួយណាហើយជាងគេនោះគឺថាលោកតែងតែរិះរោបគឺថាដោយសារលោកចូលចិត្តគេថាវិស័យកីឡាប្រដាល់ផងគឺថាជាពិសេសលក្ខណៈមិត្តភាពហើយនឹងចង់ដឹងអំពីទេពកោសលនឹងគឺថាកម្លាំងកាយកម្លាំងចិត្តរបស់កីឡាករប្រទេសណាតើខ្លាំងជាងប្រទេសណានឹងគឺថានឹងប្រយុទ្ធស្ដាមឲ្យមានការប្រកួតនៅថ្ងៃនេះដោយឲ្យរហស្សនាមថាកម្ពុជាអាចរិយប្រទេសខ្មាំងដងទន្លេមេគង្គ3ប្រទេសអញ្ចឹងនេះគឺជាលក្ខណៈពិសេសមួយដែលលោកនាងអាចជើញចូលរួមទស្សនាជាមួយយើងខ្ញុំបានដោយសប្បាយនិងរីករាយហើយដើម្បីឲ្យដំណើរការទៅបានទៅតែប្រសើរអាយដមបៈនាយករដ្ឋមន្ត្រីលោកបានឧបត្ថម្ភនៅទឹកប្រាក់ចំនួន 4,000 ដុល្លារសហរដ្ឋអាមេរិកបន្ថែមទៀតដល់ស្ថានីយ៍ទូរទស្សន៍អន្តរជាតិមួយដើម្បីឲ្យដំណើរការទៅបានយ៉ាងរលូនហើយក៏មានការឧបត្ថម្ភនិងនាំមកជូនដោយ Nagaworld ឃ្លៀតនៅក្នុងឱកាសពេលនេះយើងខ្ញុំក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះអាយដមបណ្ឌិតសភាចារសុខអានឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីទីស្តីការគណៈរដ្ឋមន្ត្រីសូមឲ្យអាយដមនិងលោកជំទាវកូនប្រុសកូនស្រីចៅប្រុសចៅស្រីសំប្រកបតែនឹងពុទ្ធពរ4ប្រការគឺអាយុវណ្ណៈសក្កពលៈបដិពីអ្នកកំបីគ្មានគ្មានឡើយជាពិសេសទេវតាឆ្នាំថ្មីនៅឆ្នាំម្សាញ់នេះបីបាច់ថែរសាអាយដមក្នុងក្រុមគ្រួសារជួយប្រទេសតែនឹងដីសុខជារៀងរហូតហើយសូមជម្រាបថាស្ថិតនៅក្នុងការប្រកួតនេះដែរលោកក៏បានឧបត្ថម្ភនៅទឹកប្រាក់មួយចំនួនទៀតដល់កីឡាករនៅគូក្រោយក្រោយដែលមានកីឡាករសែនណាឌីនិងកីឡាករឃឹមនីម៉ានៅទឹកប្រាក់100ដុល្លារសហរដ្ឋអាមេរិកម្នាក់ទៀតបាទសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅនៅក្នុងពេលនេះផងដែរស្រាបៀបេងខឺបាទបេងខឺបៀក៏បានឧបត្ថម្ភដល់កីឡាករបាទយេនឌីណានៅស្រាបៀបេងខឺមួយកេះហើយសូមជម្រាបថាបើសិនជាលោកនាងបងប្អូនជាប្រវត្តិត្រូវការចាយចាយបន្តសូមតាក់ទងទូរស័ព្ទលេខ017 96636ចំណែកឯបាទកាហ្វេឃ្លែក៏ដូចនោះដែរគឺនឹងបានឧបត្ថម្ភនៅកាហ្វេឃ្លែដល់កីឡាករបរទេសនិងកីឡាករប្រជាជាតិកម្ពុជាម្នាក់មួយប្រអប់ហើយយកទៅពិសាទី1ធ្វើឲ្យរៀងស្វែលទី2ធ្វើសុខភាពល្អហើយលោកនាងអាចអញ្ជើញយកទៅជាវយកទៅប្រើប្រាស់ឬមកក៏លក់បន្តបាទទូរស័ព្ទបាទមិនបាច់លក់បន្តក៏តែយកទៅប្រើប្រាស់តែម្ដងបាទគឺទូរស័ព្ទលេខ090 គុត995566
សូមជម្រាបថាក្វេក្លែមានលក់នៅគ្រប់ទីផ្សារនៅក្នុងទូទាំងប្រជាជាតិកម្ពុជាហើយកីឡាករទាំងពីរទទួលការណែនាំពីហើយចំណែកកីឡាករព្រះរាជាណាចក្រកម្ពុជាបាទបើសិនជាឈ្នះកីឡាករបរទេសនៅក្នុងឱកាសពេលនេះលោកគ្រូលីប៊ុនរិទ្ធគ្រូសំប្រាំសុខបរាញ់អ្នកឡាឃុំយ៉ាងប្រកាសស័ក្តិសិទ្ធិដែលមានគេឈ្មោះល្បីតាំងពីទស្សវត80មកនោះហើយលោកគ្រូតែងតែឧបត្ថម្ភដល់កីឡាករបាទខ្មែរយើងដែលប្រកួតនៅស្ថានីយ៍ទូរទស្សន៍អសរារៀងរាល់បំណាច់ខែនឹងគេថាឲ្យតែកីឡាករខ្មែរឈ្នះកីឡាករបរទេសគេថាលោកនឹងឧបត្ថម្ភជាការលើកទឹកចិត្តនៅទឹកប្រាក់100,000រៀលបន្ថែមបាទហើយចំណែកបងប្រុសយិនថាវីក៏ដូចឆ្នាំដែរបងប្រុសយិនថាវីសប្តាហ៍ថ្ងៃបងប្រុសរស់នៅម្ដុំបរិយផ្សារតាពាំងផ្លឹងហ្នឹងគេថាបងប្រុសឧបត្ថម្ភដល់កីឡាករប្រជាជាតិកម្ពុជាបាទចំនួន10ដុល្លារបន្ថែមហើយឧបត្ថម្ភដល់ពិធីករយើងខ្ញុំគេថាម្នាក់10ដុល្លារបាទសូមថ្លែងអរគុណយ៉ាងជ្រាលជ្រៅចំពោះបងប្រុសយិនថាវីបាទហើយយើងខ្ញុំក៏សូមថ្លែងអរគុណដល់សិប្បកម្មខ្មែរមេងទ្រី999ដែរដែលបានឧបត្ថម្ភនៅមួយកតុងម្នាក់ដល់យើងខ្ញុំគឺមានប្រេងខ្យល់ប្រេងកាឡាដល់មានអីទៀតទេនៅក្នុងកតុងនោះបាទសូមថ្លែងអរគុណយ៉ាងជ្រាលជ្រៅដល់សិប្បកម្មខ្មែរមេងទ្រី999ហើយក៏សូមថ្លែងអរគុណដល់កាហ្វេក្លែដែលបានឧបត្ថម្ភដល់ខ្ញុំបាទនិងលោកជឿនធូននៅកាហ្វេក្លែមួយប្រអប់ម្នាក់បាទសូមថ្លែងអរគុណយ៉ាងជ្រាលជ្រៅទឹកទី1បាទដោយលោកសំណាងបានបញ្ជាក់ហើយបាទឥឡូវនេះចូលដល់ការប្រកួតដែលកំពុងតែរងចាំបាទគឺដណ្ដើមខ្សែក្រវ៉ាត់ CBF ប្រភេទទម្ងន់57គីឡូក្រាមពីថងបាងកីឡាករឡាវបាទកម្ពុជាយើងបង្គោលក្រហមយេនឌីណាបង្គោលខៀវថងបាងកីឡាករមកពីប្រទេសឡាវអាគូនេះគឺជាគូពិសេសអាសម្រាប់យេនឌីណាបើសិនបើឈ្នះបាទផ្ដួលគូប្រកួតឲ្យសន្លប់ទៅក្នុងទឹកណាក៏ដោយបាទអាយ៉ាថងបាងផ្លត់ជំហរដួលខ្លួនឯងបាទទោះសន្លប់ទៅក្នុងទឹកណាក៏ដោយបាទលោកជឿងថេងមានបញ្ជាការផ្នែកទឹករងអរ៉ាល់ខេត្តកំពង់ស្ពឺនិងបងប្រុសអឹងឆាយបាទតកែមហូបការអឹងឆាយនៅអូបៃក្អមនិងឧបត្ថម្ភម្នាក់20ដុល្លារហើយជាមួយគ្នានេះបាទលោកតាំងណាំស្រុនថាបើយេននេណាប្រើស្រៀតពិសេសបាទដូចជាទាត់កាប់ចានទៅគង់ហោះកែងបកអីជាដើមអាហ្នឹងលោកនឹងឧបត្ថម្ភចំនួន100,000រៀលផងដែរបាទលោកហោះតាំងណាំស្រុនម្ចាស់ពេទ្យថ្មិញហងនេះបាទឥឡូវនេះចូលដល់ទឹកទី1ទេបណ្ដែបាទការប្រកួតហាក់ដូចជាបាទពុះកញ្ជ្រោលដែរបាទដំណើរការក្តៅម៉ាស៊ីនហើយបាទរវាងយេនឌីណាបង្គោលខៀវអបង្គោលក្រហមបាទឯកថងបាងកីឡាករឡាវបង្គោលខៀវបាទយេនឌីណាចលោជើងក្រោមធាក់មួយជើងធ្វើឲ្យថងបាងទៀតទៅក្រោយថងបាងទាត់ជើងឆ្វេងសងវិញយេនឌីណាសម្រុកចូលចូលទាត់ជើងឆ្វេងអាគូនេះគឺជាគូដណ្ដើមខ្សែក្រវ៉ាត់ផងអញ្ចឹងទេមិនត្រូវបាទប្រហែសទេបាទយេនេណាប្រកណាត់ដៃវិញចូលពុះថងបាងមួយឥឡូវនេះសម្រុកចូលធាក់មួយជើងទៀតធ្វើឲ្យថងបាងផ្ងាក្រោយបាទអ្នកទេសនានៅទីនេះផ្ទាល់កំពុងតែហូអបអសាទរចំពោះយេនេណាហើយថងបាងនេះគឺជាកីឡាករដ៏ខ្លាំងណាស់ណាមិនមែនធម្មតាទេយេនេណាមកស្រុកខ្មែរមិនដែលចាញ់ឡើយទេថងបាងតែទោះជាយ៉ាងណាបាទយេនេណាបដិញ្ញាថាបានសម្រេចចិត្តថានឹងដណ្ដើមខ្សែក្រវ៉ាត់នេះឲ្យបាននៅថ្ងៃនេះតែចាំមើលសិនមើលអាយ៉ាមួយជើងរបស់យេនេណាកាច់ផ្ដួលអូពិតជាពិសេសមែនថងបាងតែចង្កុនរបស់ក្រោមថ្មីដៃយេនេណាឲ្យមើលទៅតែមិនអីទេចាំមើលសិនមើលថងបាងកំពូលកីឡានៅប្រទេសឡាវកំពូលកីឡាករបដាល់នៅប្រទេសឡាវអញ្ចឹងទេមិនបណ្ដោយបាទឲ្យយេនីណាផ្ដួលស្រួលស្រួលដែរហើយយេនីណាក៏មិនធម្មតាដែរបាទឥឡូវនេះមើលទាំងអស់គ្នាបាទកាត់សេចក្តីទាំងអស់គ្នាមិនឲ្យមានការលំអៀងទេអាយ៉ាកងបាក់ទាត់ជើងឆ្វេងយេនីណាធាក់ចូលសម្បុកចូលទាត់ជើងក្រោមអាសម្លឹងទៅលោចាប់ទឹកទី1នាំមកជូនលោកអ្នកដោយ Nagavel ទស្សនិកជនសូមទស្សនារូបភាពយឺតៗជាមួយយើងខ្ញុំទឹកទី1បានកន្លងផុតទៅបាទគឺកីឡាករយេនឌីណាហើយនិងកីឡាករថងបាងដែលកំពុងតែគេថាប្រកួតគ្នាយ៉ាងស្អិតល្មួត
នៅលើសង្វៀននៃស្ថានីយ៍ទូរទស្សន៍អបសារាព្រឹក1កំពុងតែផ្សាយចេញពីស្តាតចាស់ខ្ញុំបាទសូមជម្រាបជូនលោកនាងឲ្យបានជឿថាលោកនាងដែលកំពុងតែបានអញ្ជើញចូលរួមទស្សនានៅថ្ងៃនេះគឺថាច្រើនកោះកោមែនទែនគូអន្តរជាតិទី5មែនតែប្រងសំស្ាយរកកន្លែងគួយគ្មានទេគេថាពិតជាគួរឲ្យស្ងាត់សរសើរដែលបានពីការលើកទឹកចិត្តរបស់បងប្អូនជាប្រវត្តិទស្សនាជនដែលស្នាហាទេកីឡាជូនចំពោះកីឡាករខ្មែរនិងកីឡាករបរទេសបាទគេថាមិនថែកីឡាករខ្មែរនិងកីឡាករបរទេសទេឥឡូវទឹកទី2បានចាប់ផ្ដើមបាទយេលីណាបង្គោលក្រហមបាទថងបានបង្គោលគៀវមួយដៃវិញរបស់យេលីណាបាទថងបានបាទបដិញ្ញាឲ្យថាគាត់នឹងការពារខ្សែក្រវ៉ាត់របស់គាត់ត្រឡប់ទៅប្រទេសរបស់គាត់វិញបាទការពិតខ្សែក្រវ៉ាត់នេះគឺជាខ្សែក្រវ៉ាត់ CBS ក្នុងទម្ងន់57គីឡូក្រាមដែលគាត់បានយកពីប្រទេសខ្មែរយើងទៅហើយឥឡូវនេះគឺថាយេនទីណាថាអេត្រូវតែអត់ដណ្ដើមមកវិញជូនប្រទេសខ្មែររីឯថងបានថាត្រូវតែការពារយើងចាំមើលថាតើអ្នកណាដែលជាអ្នកទទួលបានយើងខ្ញុំសូមគុំជឿស្នេហ៍កញ្ញាតែទស្សនាកំព្រិចភ្លេសោះដើម្បីចង់ដឹងពីមានពីក្បាច់ដ៏ពិសេសរបស់កីឡាករទាំងពីរនេះហើយកីឡាករទាំងពីរនេះគឺថាឆ្នាំតែម្ដងមួយដៃស្ដាំរបស់ថងបាងមួយជើងឆ្វេងវិញរបស់យេនឌីណាផ្ទុបអូហូបាទដៃលឿនជើងលឿនយ៉ាងមិនទៅហើយជុំជុំជុំកងឆ្វេងរបស់យេនឌីណាទៅលើថងបាងថងបាងទុះបាទគឺថាដួលទៅនឹងតាប្រេងតែម្ដងឥឡូវនេះគេថាកំពុងតែធ្វើឲ្យថងបាងត្រង់រៀងញើប្រអប់ជើងកម្លាំងជើងនិងកម្លាំងដៃរបស់យេនីណាបន្តិចហើយបាទមួយជើងឆ្វេងទៀតបាទក៏ប៉ុន្តែថងបាងចាប់ជាប់ផងលេងមកវិញក៏ប៉ុន្តែមិនទេយេនីណាដកថយបាទយេនីណាបង្គោលក្រហមមួយជើងចាប់ដកមកមិនបាច់តាំងជើងមិនទៅហើយបាទប្រគំតទស្សនិកជនដែលកំពុងចូលរួមទស្សនានៅទីនេះគេថាមិនហ៊ានព្រិចភ្នែកទេសម្លឹងអំពីលក្ខណៈពិសេសក្បាច់ស្នៀតអស្ចារ្យដែលយើងឃើញហើយថាថងបាងគឺជាកីឡាករកំពូលមួយរូបដែរនៅប្រទេសឡាវហើយថ្ងៃនេះគេថាគាត់នឹងបញ្ចេញអស់ពីស្នៀតដែលគ្រូគាត់បង្រៀនជួបជាមួយនឹងយេនឌីណាដែលជាកីឡាករជើងខ្លាំងមួយរូបដែរនៅប្រទេសខ្មែរបាទយើងឃើញហើយថាថ្មីត្បិតតែយេនឌីណាមិនមែនជាម្ចាស់ខ្សែក្រវ៉ាត់អ្វីមួយនោះទេក៏ប៉ុន្តែគាត់គឺជាជើងខ្លាំងមួយរូបហើយសង្ឃឹមថាតើថ្ងៃនេះគាត់នឹងទទួលបានខ្សែក្រវ៉ាត់ពីថងបានមកដែរទេបាទលោកនាងទស្សនាមិនពេកភ្នែកទេជាមួយយើងខ្ញុំមួយជើងឆ្វេងអូហូជើងឆ្វេងរបស់ថងបានបាទលើកជើងគីឡូផងធាក់ផងជើងឆ្វេងលើកម្ដងបានពីក្បាច់ពិតជាអស្ចារ្យមែនជើងស្ដាំរបស់ថងបានជើងឆ្វេងវិញរបស់យេនឌីណាមួយជើងស្ដាំរបស់យេនឌីណាវត្តជើងស្ដាំទៀតថងបានទប់ជាប់មួយជើងបោះទុះទៅអោបទប់ថងបានទូអោបយេនឌីណាធាក់ចេញហ៊ុនចាញ់មួយដៃស្ដាំរបស់ថងបានមួយដៃស្ដាំវិញរបស់យេនឌីណាសងភ្លាមអាយ៉ាជីឡូក៏ប៉ុន្តែមិនទាន់ទៅទេបាទខ្យល់បក់រវិចវិចមិនទាន់ទប់ខ្លាំងចប់ទឹកទី2នាំមកជូនលោកអ្នកដោយណាកាវើទូរទស្សនិកជនជាទីគោរពនិងទីមេត្រីការអញ្ជើញចូលរួមទស្សនាក្នុងពិធីសន្និសីទមហាជនប្រហែលជា5000នាក់ដែលផ្ទាល់នៅប្រភពឡាភានយើងនៅក្នុងពេលនេះនឹងទស្សនាតាមគេអធានយ៉ាងច្រើនក៏ក៏មានការគ្រប់គ្រងយ៉ាងខ្លាំងចំពោះការប្រគល់ប្រដាល់របស់យើងដែលរៀបចំនៅក្នុងថ្ងៃនេះហើយក៏មានការឧបត្ថម្ភជាបន្តបន្ទាប់ក្នុងការលើកទឹកចិត្តដល់កីឡាករនៃព្រះរាជាណាចក្រកម្ពុជានឹងការប្រគល់ផងដែរហើយនៅក្នុងពេលនេះលោកសឹមសុករិទ្ធស្នាក់ការសន្តិសុខ402ផ្លូវជាតិលេខ4ខេត្តព្រះសីហនុបានឧបត្ថម្ភដោយកីឡាករទាំងពីរនៅទឹកប្រាក់ម្នាក់$20ផងដែរបាទទស្សនិកជនអមញ្ញមិញលោកនាងបានឃើញហើយកាលពីទឹកទី2កន្លងផុតទៅបាទជាពិសេសគឺថាបាទឥឡូវនេះគូទី5ជានៅក្នុងឱកាសនេះខ្ញុំបាទសូមថ្លែងអំណរគុណដល់ក្រុមហ៊ុនចហួយហ្វាហ្វាដែលបានផលិតចេញនៅចហួយនិងភេសជ្ជៈច្រើនមុខដែលមានរសជាតិឈ្ងុយឆ្ងាញ់បានឧបត្ថម្ភដល់ខ្ញុំបាទជាអ្នកអធិប្បាយរវាងខ្ញុំនិងលោកខ្ញុំបាទជើងធួននិងលោកសុកសំណាងម្នាក់មួយកេះបាទនៅចហួយហ្វាហ្វាចំណែកមួយកេះបាទឥឡូវនេះសូមតាមដានការប្រកួតជាបន្តទៀតរវាងយេនីណាបង្គោលក្រហមជាមួយនឹងថងបាងបង្គោលខៀវជាកីឡាករឡាវបាទទឹកទី2បាទទឹកទី3ទៅហើយញ៉ាំដាញ៉េច
ចលោទៅចលោមកបាទមួយជើងស្ដាំរបស់យេនីណាថោកបានកំពុងតែរកឱកាសទប់ជើងឆ្វេងសងវិញចាប់ជើងជាប់ហើយយេនីណាកែងពីលើតែអត់ត្រូវទេបាទយេនីណារឹងមែនទែនបាទនេះមីសបានចំជាអ្នកប្រយុទ្ធដ៏អស្ចារ្យបាទយេនីណាតាំងចិត្តយ៉ាងមុតមមថានឹងដណ្ដើមខ្សែក្រវ៉ាត់ឲ្យបាននៅថ្ងៃនេះហើយថោកបានក៏បានតាំងចិត្តថានឹងការពារខ្សែក្រវ៉ាត់របស់ខ្លួនឲ្យបានតទៅទៀតដែរតែចាំមើលលទ្ធផលយ៉ាងម៉េចបាទព្រោះឥឡូវនេះឃើញបដាបដាបាទយេនីណាហាក់ដូចជាមានព្រៀបច្រើនក្នុងការប្រកួតនេះទាំងឈ្នៀតជើងឈ្នៀតដៃបាទប្រយុទ្ធពិតជាអស់ចាស់ចាប់ជើងជាប់ប៉ុន្តែនេះណាមួយថែមសងវិញមួយកែងស្ដាំបាទអស់ចាស់មែនបាទថោកបានសម្រុកចូលតែយេនីណាពិតជាមិនរៀថយសម្រុកចូលអោបជាប់ជង្គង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 ់ទៅជង្គង់មកជង្គង់របស់យេនីណាញាប់បាទអញ្ញាកណ្ដាលលោកទឹកឡៃបាទគាត់ឲ្យចូលកដាលបាទប្រកួតសាថ្មីអាថងបាំងសម្រុកចូលចូលយេនីណាកំពុងតែសម្លឹងហើយយ៉ាងម៉េចហើយតែធាក់ជើងក្រោមបាទឆ្លងបាំងសម្រុកចូលចាប់ជើងជាប់ទប់ឆ្វេងស្ដាំរបស់យេនីណាធ្វើឲ្យថងបាំងយ៉ាប់បន្តិចតែអត់អីបាទប្រកួតសាថ្មីទៀតថងបាំងសម្រុកចូលប្រកកណ្ដាប់ឲ្យយេនីណាសងវិញទប់កងវិញយេនីណាចាប់ជាប់ហើយអោបជាប់ហើយជាប់ជង្គង់របស់ថងបាកាច់ផ្ដួលថងបាងដួលទៅលើដារិញទៅហើយអាបន្តការប្រកួតអាថងបាងប៉ះជាមួយយេនីណារៀងអត់ទៅស្រួលអាថងបាងចូលហើយបាទជ្រុំជើងឆ្វេងស្ដាំទាត់តោងឌីណាសងវិញភ្លាមភ្លាមមកហើយបាទយឺតពេលទេកណ្ដាប់ដៃឆ្វេងរបស់ថងបាងតែយេនីណាក៏មិនរៀថយសម្រុកចូលកណ្ដាប់ដៃពិតជាលឿនមែនទែនរបស់ថងបាងបាទប៉ុន្តែយេនីណាក៏មិនយឺតដែរណាសម្រុកទៅចោលអាយ៉ាមួយជើងរបស់យេនីណាថងបាងសម្រុកចូលប្រើកែងកណ្ដាប់ដៃណាមួយជើងរបស់ថងបាងសម្រុកចូលទៀតហើយជង្គង់របស់យេនីណាអញ្ញាកណ្ដាលលោកទឹកឡៃទាញឲ្យចូលកណ្ដាលប្រកួតសាថ្មីចាប់ដើមប្រកួតចាប់ទឹកទី3នាំមកជូនលោកអ្នកដោយ Nagavel អត់សូមទស្សនារូបភាពយឺតយឺតនៅពេលដែលទឹកទី3កន្លងទៅផុតទៅអមាញ់មិញនេះបាទឃើញថាយេនឌីណានិងថងបាងក៏ថាហាក់បីដូចជាមិនស៊ីសងគ្នានៅឡើយទេនៅពេលដែលបញ្ចប់ទឹកទី3ទៅនោះនៅតែបើតាមខ្ញុំពិនិត្យមើលទៅឃើញយេនឌីណាមានប្រៀបក្រាន់បាល់បាទក្រាន់បាល់អាចថាចាត់ទុកថាមានពិន្ទុខ្លាំងជាងថងបាងហើយបាទសម្រាប់ថាប៉ុន្តែចាញ់ឆ្នៃយ៉ាងណាអត់ត្រៃលើពេលបញ្ចប់ទឹកហើយខ្ញុំបាទសូមជម្រាបថាលោកនាងដែលចូលចិត្តវិស័យខនសឺតមានតារាល្បីៗនេះគឺថានៅមុខនាការថ្ងៃទី12បាទខែមេសាបាទយ៉ាងម៉េចទៅហើយបាទមួយជើងស្ដាំរបស់ថងបាងមួយជើងឆ្វេងរបស់យេនីណាដៃឆ្វេងរបស់ថងបាងមួយជើងស្ដាំយេនីណាដៃគីឡូដៃអូហូសັບទៅសັບមកតែម្ដងបាទដៃឆ្វេងនៅស្ដាំមួយជើងស្ដាំអូគីឡូពីនឹងស្ទុះក៏ប៉ុន្តែយេនីណាដូថយយ៉ាងម៉េចទៅហើយមួយជើងឆ្វេងយេនីណាបាទទៅលើថងបាងຕົកគ្នាទៅនឹងខ្សែរិញអញ្ញាកដាកំពុងតែពីនឹងថាត្រូវញែកអត់បាទចាប់ញែកបាទឲ្យមកកដាសងវៀនគួរបន្តថ្ងៃនេះយើងឃើញថាទស្សនិកជនច្រើនកកបាទសារដែលអាចដាក់ទស្សនិកជនចូលរួមទស្សនានៅកថាមានរហូតគឺថារហូតដល់5000អ្នកនោះមួយកែងទៅវិញទៅមកមួយកែងទៅវិញទៅមកអាអញ្ញាកដាញែកបាទគួរឲ្យសរសើរដល់ទស្សនិកជនណាស់ពីព្រោះថាទោះបីជាគ្មានកន្លែងអង្គុយយ៉ាងណាក៏ដោយសុខចិត្តឈរបជ្រាបគ្នាដើម្បីទង្វឹងអំពីកម្ដាប់ដៃបាទប្រទេសខ្មាំងដងទន្លេមេគង្គទាំង3អោបជាប់បាទទាំង3ប្រទេសគឺកម្ពុជាបាទថៃនិងឡាវបាទរីឯគូប្រកួតនេះគឺយេនីណាមង្គលក្រហមកម្ពុជាជាមួយនឹងថងបាល់មង្គលឃីវមកពីឡាវបាទហើយសូមជម្រាបថាថងបាល់គឺជាម្ចាស់ខ្សែក្រវ៉ាត់ CBS កាលពីឆ្នាំមុនឥឡូវនេះ
គាត់កំពុងតែព្យាយាមការពារខ្សែប្រវត្តិរបស់គាត់មិនឲ្យយានលីណាទៅដណ្ដើមបាននោះទេបាទក៏ប៉ុន្តែយានលីណាវិញបដិញ្ញាចិត្តថានឹងយកខ្សែក្រវាត់នេះឲ្យបានមកជូនកម្ពុជាវិញអញ្ញាក្រាញេកស្វិតស្វាញណាស់បាទគូទាំងពីរនេះមិនធម្មតាទេមួយជើងមួយដៃអោបគ្នាជាប់ជង្គង់ឡើងទៅវិញទៅមកកីឡាករប្រភេទទម្ងន់ស្រាលកំពុងតែបញ្ចេញសមត្ថភាពឲ្យអស់នៅថ្ងៃនេះកថារៀនតាំងពីតូចក្រូចឆ្មារហូតមកដល់ថ្ងៃនេះកថាបញ្ចេញអស់ហើយថ្ងៃនេះមិនលាក់មិនទុកទេឆ្វេងស្ដាំឆ្វេងស្ដាំបាទគាត់មិនសំចៃវាយមិនដករត់មិនដកថយបាទជើងឆ្វេងស្ដាំទុកគ្នាយានណាប់ជាជៀមបប់ទុបទៅនឹងខ្សែរិញទៅនឹងមកោរិញអញ្ញាក្រាញេកគុំតោហោះបាំងចេះតែកបួចខោឡើងកបួចទៀតហើយយ៉ាប់ចេញអូនចេញទូទោសខ្មៅមួយជើងឆ្វេងរបស់យីមីណាបប់ទុបទៅនឹងខ្សែរិញយ៉ាងម៉េចបាទចប់ទឹកទី4នាំមកជូនលោកអ្នកដោយ Nagaver លោកស្រីអ្នកកញ្ញាទស្សនិកជនសូមទស្សនារូបភាពយឺតៗជាមួយយើងខ្ញុំទឹកទី4បានកន្លងផុតទៅបាញ់មិញនេះគឺយានលីណានិងថងបាងធ្វើឲ្យអ្នកទស្សនានៅទីនេះគេថាមិនស្ដាយក្រោយទេកម្លាំងដៃនិងកម្លាំងជើងអ្នកទាំងពីរមិនធម្មតាឡើយបាទហើយនៅក្នុងឱកាសនេះខ្ញុំសូមថ្លែងអំណរគុណដល់ក្រុមហ៊ុនចាហួយហ្វាហ្វាគូអន្តរជាតិទី5កាពីនឹងដំណាំខ្សែក្រវ៉ាត់ទី5ដែលជាទឹកប្រៃប្រាត់មានរសជាតិឈ្ងុយឆ្ងាញ់បានឧបត្ថម្ភដល់ខ្ញុំម្នាក់អាចអធិប្បាយចំនួនម្នាក់មួយចេះគឺលោកសុខសនានិងខ្ញុំបាទជើងធួនបាទមួយជើងស្ដាំជើងឆ្វេងរបស់យានលីណាជើងស្ដាំរបស់យានលីណាជើងឆ្វេងរបស់កងបាងវិញជើងស្ដាំទៀតយានលីណាអូហូលឿនមែនទែនបាត់កម្លាំងជើងរបស់យានលីណាទាំងឆ្វេងទាំងស្ដាំដាក់ជើងមួយមិនទាន់ទាំងដល់ខាងក្រោមផងជើងមួយទៀតស្ទុះឡើងផុតទៅលើបាត់ទៀតហើយស្ទើរតែមើលមិនទាន់នេះពិតជាបច្ចេកទេសមិនធម្មតារបស់យានលីណាដែលបញ្ចេញអស់លទ្ធភាពនៅថ្ងៃដំណាំខ្សែក្រវ៉ាត់ទីកងបាងឬជាទៀតជើងមិនធំធយចិត្តនោះទេបោកទប់ទៅនឹងខ្សែរិញអ្នកកដាលដេញមកកដាលសង្វៀនប្រកួតបន្តមួយជើងស្ដាំទៅជើងឆ្វេងជើងស្ដាំជើងឆ្វេងរបស់ផងបាទបោកបោកទួលអាកម្លាំងយានលីណាមិនធម្មតាព្រោះឲ្យថងបាងហាក់បីដូចជាចង់ញាក់បន្តិចដែរចំពោះកម្លាំងរបស់យានលីណាមួយជើងស្ដាំរបស់យានលីណាដៃឆ្វេងរបស់ថងបាងវិញជើងឆ្វេងទួលអើមិនអីទេបាទថងបាងចង់រឡាតែរឡាមិនរួចបាទពីព្រោះថាល្អបាទល្អញៀសផងទឹកផងបាទមិនអីទេបាទយើងមើលឃើញថាយានលីណាគឺជាកីឡាករដែលមើលមួយដៃស្ដាំមិនមិញក៏ប៉ុន្តែថងបាងគេចផុតបាទពុះចង់ដៃបន្តិចមួយដៃចង់គុណវិជ្ជារបស់ថងបាងនេះហើយថងបាងដូចចង់រៀនដកហើយចាំមិនទៅថងបាងញ៉ាយានលីណាបាញ់ទៅចូលយានលីណាទៅហើយទឹកនេះជាពុតជាអបអរតាទៅចំពោះកម្លាំងតក្រុមមេមីរបស់យានលីណាអាយ៉ាក្តារញែកមកដល់ក្តារសំរៀងគុនតហោះបាំងថាបើដូចជារៀងស្លឹកចិត្តបន្តិចហើយក៏មិនតែមិនជួយទេអាចធ្វើការប្រកួតតទៅទៀតពីព្រោះថានេះគឺជាទឹកផ្ដាច់ព្រាត់សម្រាប់បណ្ដាលនឹងការពីខ្សែក្បាត់ទី B ក្នុងទម្ងន់57គីឡូក្រាមរបស់ថងបាំងនឹងយានលីណាលើកជង្គង់ទប់ជាប់ទប់ឡើងទឹកចុងក្រោយនេះតើធ្វើឲ្យទស្សនិកជនមានការជឿជាក់យ៉ាងណាអត់ផងបាននៅតែគីឡូគីឡូយានណាយានណាកំពុងតែមើលប្រឡោះតើប្រឡោះណាអាចសោកចូលយ៉ាងមិនទៅហើយយានណាស្ទាបស្ទាបមួយចង្កឹងបាទផងបងពិតជាទុកមិនបានទេមិញមិញនេះបាទចង់ផ្លាកបន្តិចយ៉ាងមិនទៅហើយយ៉ាងមិនទៅហើយជាលោជាលោតើមកជាមួយជាស្ដាំរបស់យានលីណាទៀតតោះបាំងទប់យកកម្ដៅយានលីណាទប់យកហើយទប់នៅសារិចិត្តទី5អូហូតោះបាំងអត់គុំតែទៀតពិតជាមិនធម្មតាមែន
រសនីកញ្ញាប្រិមត្តទស្សនិកជនដែលកំពុងតែទស្សនានៅកម្មវិធីប្រកួតកីឡាប្រដាល់ដែលអរសនីមថាកម្ពុជាឆារយៈប្រទេសខ្មាំងបងទន្លេមេគង្គទាំង3ប្រទេសគឺប្រកួតបានបញ្ចប់ហើយប៉ុន្តែឡើងថ្ងៃនេះឲ្យប្រកួតបានចប់ទៅហើយលោកជាងគ្រូលទ្ធផលពិតជាពិបាកនឹងយើងពិបាកនឹងវាតម្លៃប៉ុន្តែទោះជាយ៉ាងណាបាទអាញាចៅក្រមទាំង5ពិតជាកាត់សេចក្តីយ៉ាងយុត្តិធម៌សម្រាប់ឲ្យអ្នកទស្សនាអស់ចិត្តទាំងអស់គ្នាបាទក៏ប៉ុន្តែទស្សនិកជនដែលចូលរួមទស្សនានៅទីនេះផ្ទាល់ហាក់បីដូចជាមានការគ្រប់គ្រងបាទគ្រប់គ្រងចំពោះកីឡាករប្រជាជាតិកម្ពុជាខ្លាំងមែនទែនបាទពិតជាអស់ពីសមត្ថភាពរៀងខ្លួនក៏ប៉ុន្តែអស់ពីសមត្ថភាពមិនលាក់មិនលៀមមិនកិច្ចកុកមិនຕົកកន្លែងណាទេបាទហើយទោះបីយ៉ាងណាក៏ដោយឆ្នាំនឹងចាញ់គឺសម្រេចនៅលើចៅក្រមបាទទាំង5នាក់ទាំង5បាទហើយព្រឹត្តិការណ៍នៃការប្រកួតដ៏អស្ចារ្យនេះគឺអាស្រ័យដោយបានការចង្អុលបង្ហាញនឹងផ្ដួចផ្ដើមដ៏ឧត្តុង្គឧត្តមពីសំណាក់ឯកឧត្តមបណ្ឌិតសុភាចារសុកអានឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីទីស្តីការគណៈរដ្ឋមន្ត្រីដែលលោកផ្ដួចផ្ដើមទាំងគណិតផ្ដួចផ្ដើមទាំងថវិកាដល់ស្ថានីយ៍ទូរទស្សន៍អសរាដើម្បីឲ្យដំណើរការនៃកម្មវិធីនេះហើយត្រៀមទាំងអស់គ្នាយើងនៅពីគូទៀតគូពិសេសពិសេសបាទគឺមានសែនរ៉ាឌីដែលជាកម្ពុជាប្រទេសខ្មាំងសម្រាប់កម្ពុជានិងជាប្រធានជនជាទីគោរពនិងជាទីមេត្រីបន្តិចទៀតនេះនឹងបានថាដឹងថាតើម្ចាស់ខ្សែក្រវ៉ាត់អាចរក្សាខ្សែក្រវ៉ាត់បានឬយ៉ាងណាឬមួយក៏កីឡាករយេនឌីណាអាចដណ្ដើមបានការប្រកួតដ៏ស្វិតស្វាញបានបញ្ចប់5ទឹកពេញហើយការឲ្យពិន្ទុយ៉ាងសុក្រិតក៏បានមកដល់ដៃខ្ញុំបានខ្ញុំបាទសូមធ្វើការប្រកាសជូនហើយសូមត្រៀមទាំងអស់គ្នាចៅក្រមទាំង5រូបចៅក្រមទី1លោកទឹកឡៃបាទលោកនួនបូរ៉ាចៅក្រមទី1ឲ្យពិន្ទុកីឡាករយេនឌីណាបង្គោលក្រហម96ពិន្ទុកីឡាករថងបាងបង្គោលខៀវ94ពិន្ទុចៅក្រមម៉ែនយូហាឲ្យពិន្ទុកីឡាករយេនឌីណាបង្គោលក្រហម98ពិន្ទុកីឡាករបង្គោលខៀវថងបាង97ពិន្ទុលោកងូថេងឲ្យពិន្ទុកីឡាករបង្គោលក្រហម98ពិន្ទុបង្គោលខៀវ97ពិន្ទុចៅក្រមលោកហ៊ុនសុភាឲ្យពិន្ទុកីឡាករយេនឌីណាបង្គោលក្រហម94ពិន្ទុកីឡាករថងបាងបង្គោលខៀវ95ពិន្ទុចៅក្រមទី5ដែលជាអ្នកកំណត់ពិន្ទុចុងក្រោយគឺលោកទេពសីវថាលោកទេពសីវថាបានឲ្យពិន្ទុកីឡាករបង្គោលក្រហមយេនឌីណា100ពិន្ទុកីឡាករថងបាងបង្គោលខៀវ95ពិន្ទុអបអរសាទរការដណ្ដើមបានជោគជ័យរបស់កីឡាករយេនឌីណានៅក្នុងពេលនេះយើងខ្ញុំសូមគោរពអញ្ជើញអាយដាមយុទ្ធភូថងអាយដាមស៊ីមវិសុមអាយដាមតែមឿនលោកបណ្ឌិតតាំងនាំស្រុនផ្ដល់កិត្តិយសបំពាក់ខ្សែក្រវ៉ាត់និងផ្ដល់រង្វាន់លើកទឹកចិត្តដល់កីឡាករទាំងពីរដែលនៅក្នុងពេលនេះយេនឌីណាធ្វើបានសម្រេចនៅការប្រកួតដណ្ដើមបានខ្សែក្រវ៉ាត់ CBS ទម្ងន់57គីឡូក្រាមដូច្នេះម្ចាស់ខ្សែក្រវ៉ាត់ CBS 57គីឡូក្រាមបានទៅកីឡាករយេនឌីណាហើយសូមគ្រប់អញ្ជើញឲ្យដំវ៉ាសិនភិរមផ្ដល់កិត្តិយសចូលរួមនៅក្នុងពេលនេះផងដែរដើម្បីផ្ដល់នៅខ្សែក្រវ៉ាត់ជូនកីឡាករយេនឌីណាដែលខិតខំប្រឹងប្រែងក្នុងការប្រកួតដណ្ដើមបានជ័យជំនះពីកីឡាករថងបាងដែលជាម្ចាស់ខ្សែក្រវ៉ាត់ CBS ទម្ងន់57គីឡូក្រាមនិងជាម្ចាស់មេដាយមាស SEA Games ឆ្នាំ2011ផងដែរ
សូមគោរពអញ្ជើញលោកហូកំសៀនផ្ដល់កិត្តិយសចូលរួមនៅក្នុងពេលនេះទូរទស្សនិកជនយទីគោរពនិងយទីមេត្រីនៅក្នុងពេលនេះគណៈអធិបតីបានអញ្ជើញមកដល់សង្វៀនប្រដាល់ជាការបញ្ជាក់ថាផ្ដល់កិត្តិយសដល់កីឡាកររបស់យើងដែលខិតខំប្រឹងប្រែងនៅក្នុងពេលនេះយើងខ្ញុំមានកិត្តិយសសូមគោរពអញ្ជើញអាយដាមយុទ្ធភូថងនិងអាយដាមតែមឿនបំពាក់ខ្សែក្រវ៉ាត់ CBA ជូនកីឡាករយេនឌីណូបាទនេះគឺជាការបំពាក់ជូននៅខ្សែក្រវ៉ាត់ដែលជាជ័យលាភីយើងបានដណ្ដើមពីកីឡាករថងបាងដែលបានគ្រប់គ្រងខ្សែក្រវ៉ាត់អស់មួយរយៈពេលកន្លងមកនេះអបអរសាទរជាថ្មីដល់កីឡាករយេនឌីណូសូមគោរពអញ្ជើញអាយដាមសៀមវិសុទ្ធអគ្គនាយកស្ថានីយ៍វិទ្យុនឹងទូរទស្សន៍អប្សរាផ្ដល់ថវិកាលើកទឹកចិត្ត1000ដុល្លារដល់កីឡាករយេនឌីណានិងថវិកាចំនួន500ដុល្លារជូនចំពោះកីឡាករថងបាងបាទដើម្បីបញ្ជាក់ថាថ្ងៃនេះស្ថានីយ៍ទូរទស្សន៍អប្សរាពលជាមួយសហការជាមួយនឹងសហព័ន្ធកីឡាប្រដាល់កម្ពុជានាំបញ្ជូននារីកាវើរៀបចំគូប្រកួតសិតតែល្អមើលនឹងជួចចិត្តអារម្មណ៍សូមផ្ដល់សម្លេងស្វាគមន៍ជាថ្មីម្ដងទៀតជូនចំពោះការប្រកួតរបស់យើងសូមថ្លែងអរគុណចំពោះអាយដាមគណៈអធិបតីដែលបានផ្ដល់កិត្តិយសបំពាក់ខ្សែក្រវ៉ាត់និងកម្រងផ្កាកិត្តិយសជូនចំពោះគូប្រដាល់ដណ្ដើមខ្សែក្រវ៉ាត់ CBS ទម្ងន់57គីឡូក្រាមរបស់យើងគឺកីឡាករយេនឌីណានិងកីឡាករថងបានក្នុងនាមអ្នករៀបចំការប្រកួតនៅក្នុងពេលនេះសូមបញ្ជាក់ជូនថាយើងនៅមានគូពិសេសចំនួន2គូទៀតដែលជាគូអន្តរជាតិហើយបន្តិចទៀតនេះកីឡាករសែនដាឌីហៅប្រទេសខ្មាំងនឹងបង្ហាញរូបបង្អួតរាងសាជាថ្មីនៅលើសង្វៀនប្រដាល់របស់យើងជាមិនខានសូមគ្រប់អញ្ជើញទស្សនានៅការប្រកួតជាបន្តបន្ទាប់ដោយក្តីសោមនស្សទាំងអស់គ្នាជាបន្តទៀតហើយយើងខ្ញុំក្នុងនាមគណៈកម្មការរៀបចំការប្រកួតសូមបួងសួងដល់ទេវតាឆ្នាំថ្មីព្រះរាជធំសាទេវីបុត្រីច្បងរបស់កបិលមហាព្រហ្មថារាសាឆ្នាំអសញ្ញបញ្ញសាពុទ្ធសករាជ2557នាំមកជោគជ័យគ្រប់ភារកិច្ចជូនចំពោះប្រមុខដឹកនាំរបស់យើងនិងប្រជាពលរដ្ឋកម្ពុជារបស់យើងទាំងអស់គ្នាបាទ